ថ្ងៃនេះយើងមានឆាក្តៅមាន់ជាមួយនឹងទំពាំងឆាក្តៅមាន់ស្រែយើងណានេះផ្លែមាន់នេះជើងមាន់ក្បាលមាន់អូខេដាក់ក្បាលមាន់មកគេWow.